សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំដឹងថាពេលដែលយើងនិយាយអំពីលុយកាក់មនុស្សជាច្រើនតែងគិតថាវាជារឿងស្មុគស្មាញគួរធុញឬថាធ្វើឲ្យឈឺក្បាលមែនអត់ប៉ុន្តែចុះបើយើងគិតបែបផ្សេងវិញចុះបើយើងគិតថាការយល់ដឹងអំពីលុយកាក់គឺជាការរៀនលេងហ្គេមសប្បាយមួយអញ្ចឹងហ្គេមមួយដែលនាំយើងទៅរកសេរីភាពនាំយើងទៅរកសុវត្ថិភាពហើយអាចឲ្យយើងសម្រេចបាននូវក្តីសុបិនជាដើមពីមុនមកមនុស្សជាច្រើនគិតថាលុយគ្រាន់តែជាមធ្យោបាយសម្រាប់ចាយវាយតែប៉ុណ្ណោះបានមកចាយទៅពេលខ្លះក៏ខ្វះមកខ្វះក្រោយពេលខ្លះក៏មានរំដោលហើយពេលខ្លះក៏មិនដឹងថាចាយលុយបាត់ទៅណាអស់ដែរយើងរៀនគណិតវិទ្យារៀនប្រវត្តិសាស្ត្ររៀនភាសាតែកម្រមានអ្នកបង្រៀនយើងពីរបៀបគ្រប់គ្រងលុយឲ្យបានត្រឹមត្រូវណាស់នេះហើយជាមូលហេតុដែលយើងមានអារម្មណ៍ថាលុយពិបាកយល់តែថ្ងៃនេះខ្ញុំចង់ប្រាប់អ្នកពីរឿងមួយដែលសំខាន់បំផុតមុននឹងយើងនិយាយអំពីវិធីសាស្ត្រផ្សេងទៀតរឿងនោះគឺផ្នត់គំនិតហិរញ្ញវត្ថុតើផ្នត់គំនិតហិរញ្ញវត្ថុគឺជាអ្វីវាមិនមែនជាការគិតលេខស្មុគស្មាញទេវាមិនមែនជាការទាយតម្លៃហ៊ុនទេវាគ្រាន់តែជារបៀបដែលយើងគិតនិងមានអារម្មណ៍ចំពោះលុយកាក់តែប៉ុណ្ណោះប្រសិនបើយើងគិតថាលុយពិបាករកខ្ញុំមិនចេះរកលុយទេឬលុយធ្វើឲ្យខ្ញុំឈឺក្បាលនោះហើយជាផ្នត់គំនិតអវិជ្ជមានដែលនឹងទាញយើងចុះតែបើយើងផ្លាស់ប្ដូរមកគិតថាខ្ញុំអាចរៀនពីរបៀបគ្រប់គ្រងលុយបានខ្ញុំនឹងស្វែងរកវិធីបង្កើនប្រាក់ចំណូលឬលុយជាឧបករណ៍ជួយខ្ញុំសម្រេចគោលដៅវិញនេះជាផ្នត់គំនិតវិជ្ជមានដែលនឹងនាំយើងឆ្ពោះទៅមុខតោះយើងសាកស្រមៃមើលអ្នកចង់ទិញទូរស័ព្ទថ្មីមួយតម្លៃប្រហែល$500បើអ្នកគិតថាអូយច្រើនម៉េះមានលទ្ធភាពឯណាទៅអ្នកនឹងមិនចាប់ផ្ដើមសន្សំទេតែបើយើងផ្លាស់ប្ដូរផ្នត់គំនិតមកគិតថាខ្ញុំអាចសន្សំបាន$50ក្នុងមួយខែដូច្នេះរយៈពេល10ខែខ្ញុំនឹងមានលទ្ធភាពទិញទូរស័ព្ទថ្មីបានគ្រាន់តែផ្លាស់ប្ដូររបៀបគិតបន្តិចសោះពីការគិតថាមិនអាចទេទៅជាខ្ញុំអាចធ្វើបានបើខ្ញុំរៀបចំផែនការនេះហើយជាអំណាចនៃផ្នត់គំនិតហិរញ្ញវត្ថុបែបវិជ្ជមាននៅពេលដែលយើងមានផ្នត់គំនិតត្រឹមត្រូវហើយជំហានបន្ទាប់គឺយើងចាប់ផ្ដើមរៀនអំពីធាតុសំខាន់ទាំងនេះការសន្សំ saving មិនមែនគ្រាន់តែជាការទុកលុយក្រោមពុកឬខ្នើយទេតែទុកលុយធ្វើឲ្យវាធ្វើការឲ្យយើងការគ្រប់គ្រងចំណូលចំណាយ budgeting ដឹងថាលុយយើងទៅណាខ្លះដើម្បីគ្រប់គ្រងវាបានការវិនិយោគ investing ឲ្យលុយរបស់យើងរីកធំធាត់ទៅមុខការធានារ៉ាប់រង insurance ការពារខ្លួនឯងពីហានិភ័យដែលមិនអាចនឹកស្មានដល់ខ្ញុំដឹងថាវាស្ដាប់ទៅដូចជារឿងធំតែតាមពិតគ្រាន់តែជាជំហានតូចដែលយើងអាចរៀនសូត្របន្តិចម្ដងប៉ុណ្ណោះមានពាក្យពីរដែលមនុស្សច្រឡំគ្នាជានិច្ចគឺអ្នកមាន rich និងអ្នកមានទ្រព្យសម្បត្តិ wealthy អ្នកមានអាចជាអ្នកដែលមានលុយច្រើនចាយវាយប្រចាំថ្ងៃទិញរបស់ថ្លៃតែបើគាត់មិនចេះគ្រប់គ្រងទេអ្នកអាចនឹងអស់លុយវិញបានយ៉ាងលឿនតែអ្នកមានទ្រព្យសម្បត្តិគឺជាអ្នកមានទ្រព្យសកម្ម asset ច្រើនជាងបំណុលគាត់បានវិនិយោគលុយរបស់គាត់ធ្វើការគាត់ហើយគាត់មានសន្តិសុខហិរញ្ញវត្ថុយូរអង្វែងទោះបីជាគាត់ឈប់ធ្វើការក៏ដោយនេះហើយជាគោលដៅពិតប្រាកដរបស់យើងកូនសោទៅកាន់សេរីភាពហិរញ្ញវត្ថុគឺស្ថិតនៅក្រោមដៃរបស់អ្នកវាមិនពិបាកដោយដែលអ្នកគិតនោះទេអ្វីដែលសំខាន់បំផុតគឺចាប់ផ្ដើមផ្លាស់ប្ដូរផ្នត់គំនិតរបស់អ្នកហើយចាប់ផ្ដើមរៀនពីមូលដ្ឋានគ្រឹះតូចម្ដងបន្តិចកុំបារម្ភថាមិនដឹងចាប់ផ្ដើមពីចំណុចណាវីដេអូនេះគ្រាន់តែជាការចាប់ផ្ដើមប៉ុណ្ណោះ
ខ្ញុំនឹងចែករំលែកវីដេអូបន្ថែមទៀតដើម្បីលម្អិតលើចំណាយនីមួយៗរឿងលុយកាក់របស់យើងទើបតែចាប់ផ្ដើមទេតោះយើងទៅសេរឿងហិរញ្ញវត្ថុដ៏អស្ចារ្យរបស់យើងទាំងអស់គ្នាបើអ្នកចូលចិត្តវីដេអូនេះសូមកុំភ្លេចចុច like share និង subscribe ហើយបើមានចម្ងល់ឬចង់ឲ្យខ្ញុំធ្វើវីដេអូផ្សេងទៀតទាក់ទងនឹងរឿងលុយកាក់សូម comment ខាងក្រោមជួបគ្នានៅវីដេអូក្រោយទៀត